ខ្ញុំបាទណាត់សុភីបសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី15ខែមីនាឆ្នាំ2017នេះរួមមានអតីតស្នងការក្រុងខានិងបង្ហាញការពិតថាលោកណាសម្រាប់លោកជីវវិជ្ជាកម្ពុជាស្នើឲ្យវៀតណាមបន្តផ្គត់ផ្គង់ថាមពលអគ្គិសនី រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពីស្ដាកាលពីឆ្នាំ2004ប្រធានសហជីពស្រីកម្មករលោកជីវវិជ្ជា ត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់គណៈលោកកំពុងអានសារព័ត៌មាននៅមុខតូបលោកកសែតមួយជាប់នឹងរបងវត្តលង្ការរាជធានីភ្នំពេញរហូតមកដល់ពេលនេះជាង10ឆ្នាំហើយតុលាការមិនទាន់ចាប់ឃាតករពិតដែលសម្លាប់លោកមកផ្ដន់ទីទោសនៅឡើយប៉ុន្តែនៅថ្ងៃពុធនេះអតីតស្នងការក្រុងរាជធានីភ្នំពេញលោកហេងពៅបានបង្ហើបបញ្ដឹងថាលោកនឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់លោកជីវវិជ្ជា ការលើកឡើងនេះនៅពេលឆ្នាំពុនទនេគាបញ្ជូនមកសាវនាកានៅតុលាការកំពូលនាថ្ងៃនេះកញ្ញាខាន់លក្ខណារីកាអតីតស្នងការក្រុងភ្នំពេញលោកហេងពៅបានបង្ហើបបង្ហាញថាលោកនឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់ប្រធានសហជីពសេរីកម្មករលោកជីវវិជ្ជាកាលពីឆ្នាំ2004នោះកាលពីថ្ងៃទី21ខែមករាឆ្នាំ2004លោកជីវវិជ្ជាត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ចំនួន3គ្រាប់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុ
ដែលត្រូវបានតឡាការចាត់ប្រកាន់ជាច្រើនករណីនោះត្រូវបានឆ្នាំពន្ធនាគារបញ្ជូនមកសាវនាការនៅតឡាការកំពូលនេះថ្ងៃនេះឆ្លើយនឹងសំណួរវិយោគឌីថាតើនរណាជាអ្នកសម្រាប់លោកជាវិជានោះលោកហេងពៅអះអាងថាលោកនឹងប្រាប់រឿងនេះនៅពេលក្រោយ ខាងពេលដែលខ្ញុំមិនព្រមស៊ីលុយកោបែរជាយើងខ្ញុំមិនកាត់ទោសតែទទួលក្រៅសពោសួរសំណាក់ស្អាតនិយាយស្ដាប់គ្នាបានអត់ចេះបានមកទៅទៅគេធ្វើការផងអត់ចេះជួលគេដែរនិយាយមិនចេះស្ដាប់គ្នាអត់មានបញ្ហានិយាយដែរខ្ញុំទៅទៅចង់ដឹងរឿងជាវិជាចាំឲ្យជួយដឹងហើយលោកជាមនីជាប្អូនប្រុសលោកជាវិជាបានលើកឡើងថាលោកហេងពៅជាសាស័យសំខាន់ដែលបានដឹករឿងរ៉ាវនោះរួមទាំងអ្នកដែលពាក់ព័ន្ធនៃការបាញ់សម្លាប់បងប្រុសរប
ยังไงกับน้า
ហើយបន្តពីបាញ់សម្លាប់លោកជាវិជាមនុស្សពីរនាក់គឺលោកសុកសំអឿននិងលោកវ៉ុនសំណាងត្រូវបានចាប់ខ្លួននិងកាត់ទោសដាក់គុកអរយៈពេលជិតដប់ឆ្នាំតាមអំណាចសារក្រមរបស់សាលាដំបូងរាជធានីភ្នំពេញដែលសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារ20ឆ្នាំប៉ុន្តែក្រោយមកតុលាការកំពូលបានលើកលែងការចោទប្រកាន់អ្នកទាំងពីរនាក់នោះវិញដោយសាររកមិនឃើញពីលទ្ធភាពការពីថ្ងៃទី15ខែកញ្ញាឆ្នាំ2015រដ្ឋាភិបាលបានសម្រេចបង្កើតគណៈកម្ម
នៅក្នុងកិច្ចប្រជុំមួយធ្វើឡើងនៅក្រសួងការបរទេសកម្ពុជានៅថ្ងៃពុធទី15ខែមីនានេះប្រមុខការទូតកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលវៀតណាមជួយទ្រទ្រង់ផ្នែកធម្មពលអគ្គិសនីដល់កម្ពុជាបន្តទៀត ដែលចង់បន្តការសិក្សានៅប្រទេសវៀតណាមផងដែរឆ្លើយតបនឹងសំណួរបស់កម្ពុជាគឺវៀតណាមបានណាយកប្រមបង្កើនការផ្ដល់ធម្មពលអគ្គិសនីមកដល់កម្ពុជាហើយគិតពីគ្នាជំរុញបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកទេសថ្ងៃពុធទី15ខែមីនានៅរាជធានីភ្នំពេញលោកជុំសានារីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានឲ្យអ្នកសារព័ត៌មានដឹងថារដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុន
ដែលលោកថាមកទល់ពេលនេះសម្រាប់បានជាង80%នឹងកំពុងស្វែងរកដំណោះស្រាយដើម្បីបញ្ចប់បញ្ហាដែលនៅសេសសល់ក្រោយពីបានលើកឡើងនៅបញ្ហាព្រំដែននោះលោកជុំសនារីបានបដិសេធមិនធ្វើអត្ថាធិប្បាយបន្តទៀតដោយលោកថាមានធុរៈចូលរួមកិច្ចប្រជុំមួយទៀតអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះបានឲ្យ VOD ដឹងថាជារឿងធម្មតាទេដែលប្រទេសក្បែរខាងត្រូវពឹងពាក់គ្នាទៅវិញទៅមកចំពោះករណីស្នើសុំថាមពលអគ្គិសនីពី
អាកាសនីពីវៀតណាមប្រមាណជាង60%ដោយលោកថាគឺកម្ពុជាត្រូវការពេលវេលាយូរទៀតដើម្បីអាចផ្គត់ផ្គង់ថាមពលអាកាសនីដល់ខ្លួនឯងលោកបន្តថាការពឹងផ្អែកលើវៀតណាមច្រើនដូច្នេះកម្ពុជាក៏អាចរងផលប៉ះពាល់អវិជ្ជមានមួយចំនួនដូចជាក្នុងករណីមានការផ្ដាច់ភ្លើងពីវៀតណាមដោយប្រការណាមួយ រាជធានីតរដែលមានប្រភពខាងពលក្នុងស្រុកនេះវាមានការទីណាម្តងដែលយើងបាច់ឃើញទៅតាមជាជាប្រទេសហ្នឹងគឺដោយសារតែមានបញ្ហាភូមិនៅវៀតណាមបាទរដ្ឋាភិបាលកម្ពុជានៅឆ្នាំ2017នេះបានចាប់ផ្ដើមសាងសង់គម្រោងវារីអគ្គិសនីសេសានក្រោមពីនៅក្នុងខេត្តស្ទឹងត្រែងដោយថានឹងអាចផលិតថាមពលអគ្គិសនីបានប្រមាណ50មេហ្គាវ៉ាត់ម៉ោងដើម្បីផ្គត់ផ្គង់តម្រូវ ការអគិសនីក្នុងប្រទេសទាំងមូលខ្ញុំពេជ្រចម្រុងVOD ភ្នំពេញប្រិមិត្តកំពុងស្ដាប់VOD ជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតប្រជាពលរដ្ឋចំនួន6សហគមន៍រស់នៅតាមបណ្ដោយផ្លូវរថភ្លើងក្នុងរាជធានីភ្នំពេញបានប្រមូលផ្ដុំនិងយកញត្តិដាក់នៅសាលារាជធានីភ្នំពេញដោយថាទាមទារឲ្យមន្ត្រីស្ថាប័ននេះពន្យល់ឲ្យច្បាស់ពីគម្រោងអភិវឌ្ឍផ្លូវរថភ្លើងនៅតំបន់នោះខណៈពួកគេព្រួយបារម្ភពីការបណ្ដឹងចេញដ
มจัดแต่มวยสหกรมพุ่มดับตำปี
ទីសហគមន៍ភូមិ 107សហគមន៍ភូមិ 105សហគមន៍ភូមិ 2ស្ថិតនៅខណ្ឌដូនពេញនិងខណ្ឌទួលគោករាជធានីភ្នំពេញប្រជាសហគមន៍ភូមិ 17លោកនោះសារិនបានថ្លែងប្រាប់អ្នកយកព័ត៌មានបន្តពីចូលដាក់ញត្តិនៅសាលារាជធានីភ្នំពេញថាលោកមិនជំទាស់នឹងគម្រោងអភិវឌ្ឍនៅតាមបណ្ដោយផ្លូវរថភ្លើងនោះទេប៉ុន្តែលោកបង្ហាញជាចម្ងល់ថាមន្ត្រីថ្នាក់ក្រោមលើកឡើងខុសគ្នានិងផ្ទុយពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ
ចាំមកសោះឲ្យដល់50ជិតរងអភិបាលគណៈអភិបាលនេះពេញលោកចុះផ្ទាល់គាត់ថាដល់5ម៉ែត្រទៅ20ម៉ែត្រអញ្ចឹងសួរតើតើបងប្អូនខ្ញុំមានការបារម្ភដែរអត់ព្រោះផ្លូវនេះសម្ដេចលោកបានលុបគម្រោងចោលរួចហើយណាតែលោកគម្រោងអត់តាមបានផងមានការផ្ទុះឡើងការងារអភិវឌ្ឍទៀតបងប្អូនខ្ញុំគ្រប់គ្រងគម្រោងនេះចូលរដ្ឋាភិបាលមិនធ្វើឲ្យរាំងស្ទះទេ ប៉ុន្តែស្នើឲ្យសូមឲ្យរាជរដ្ឋាភិបាលលោករកបញ្ហាដំណោះស្រាយណាមួយសំស្របជាមួយបងប្អូនប្រជាពលរដ្ឋប្រជាសហគមន៍ម្នាក់ទៀតអ្នកស្រីនីសិនដោះបានរៀបរាប់ថាប្រជាសហគមន៍រាប់រយគ្រួសារដែលកំពុងប្រឈមនឹងផលប៉ះពាល់លើគម្រោងអភិវឌ្ឍបណ្ដោយផ្លូវរថភ្លើងអ្នកស្រីថាពួកគេចង់ឲ្យរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅនឹងកន្លែងឬអ្នកដែលរងផលប៉ះពាល់ អាចជម្លៀសពួកគេចេញពីកន្លែងនោះពីទៅ3គីឡូម៉ែត្រពីតំបន់អភិវឌ្ឍនោះដោយថាកុំឲ្យប៉ះពាល់ដល់ជីវភាពគ្រួសារពួកគេសូមឲ្យសាលារាជធានីអភិវឌ្ឍនៅនឹងកន្លែងហើយសូមឲ្យសាលារាជធានីយកតែ7ម៉ែត្រសងខាងហ្នឹងបានហើយប្រសិនបើមានការផ្លាស់ប្ដូរទីតាំងគឺសូមឲ្យនៅជិតទីតាំងចាស់ដែលមានចម្ងាយតែ2គីឡូឬ3គីឡូពីទីតាំងចាស់បានហើយពីព្រោះបើសិនជាបណ្ដាញពួកយើងទៅឆ្ងាយដូចជាតំបន់ចាញ់ភ្នំបាត
ក្រៅពីការសម្ដែងនៅក្នុងស្រុកកម្ពុជាលោកបានអះអាងថាគាត់ទទួលយកញត្តិពីប្រជាសហគមន៍ទាំងនោះដែលស្នើសុំជួបជជែកជាមួយនឹងអភិបាលរាជធានីលោកប៉ាសុជាតវងនៅថ្ងៃទី28ខែវិលាម៉ោង9ព្រឹកប៉ុន្តែលោកថាសម្ដែងនេះលោកនឹងជម្រាបទៅថ្នាក់លើនិងជូនដំណឹងទៅពួកគេនៅពេលក្រោយ ตรงนั้นดักเตอร์คางจุ่มดีนำไปเธอจุ่มดีก็เธอกับนับหายนะช่วงนั้นนำมาบ้านสมโครงการก่อนนะก็มีจุ่มน้าก็จังไม่จำขอจูนไปเจอฟรอสในเรื่องมือเธอหรือคัดคลายตอบตะกอดไปประเทศกรมการเงียบิเซ่สุดลำเนินฐานลูกเสียเพริมโยธาบ้านมนตรีรัฐบาลมันเทวดาดอสไลปัญหานี้เอาเมียนดำลาเพียบหนึ่งเทวดาปูรัตริกุลเลือกการดักนอมระบบรัฐบาลโดยการปีอัตยตะกาพองได้ จีบรอดกับในแต่จริงต่อว่าในอันนั้นคือจีบรอดอาจจะประกันทางอันยาทอนั้นมันมีสมาร์ทเฟสของการดอกเสียปัญหาบอกตุกมาบอกจีบรอดอย่างนั้นนะจังยิงตัวแต่บัญชีปัญหานั้นยิงตัวแต่เธอไม่อภิวัตเอาเงินการเป็นจัดเป็นกลางเป็นจีบรอดได้บ้างนั้นจีบรอดโลกเงินการคอนโทรลหรือตัวสลังกระทำบาลแล้วนะบ้านสมัยโดยแต่จากการกันลองเตะกับอภิวัตในขนมริก มีนก้าบันดังปูรัดจังปีลมในฐานโดยเจียดมบอนบังกะโบไรกีลาได้กระหอมสมบกจับดอยบ้าพลอยอ้อยกรมหุ่นโจอาภิวัตให้มกดาลปีนี้เนี่ยคละมันต้อนบานสำนองในลายลูกในเนียนกุมพงศดา VOD จิตติมิตรัยปอรมินได้ดลายมวยเตี้ยปูรัดได้ร้องพอลปักปอลใดคลีก็กรอมกุมรงอภิวัตที่กรองรนอบขนองดมบอนช่วยจังหวะ រងកិច្ចអន្តរាគមពីលោកហ៊ុនសែនជាថ្មីទៀតនៅថ្ងៃនេះដោយថាសាលារាជធានីភ្នំពេញដោះស្រាយសំណងជូនពួកគេមិនមានដំណាភៀបលោកខុតសុគន្ធរីកា ពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC ក្នុងខណ្ឌជ្រោយចង្វាររកិច្ចអន្តរាគមពីលោកនាយករដ្ឋមន្ត្រីឲ្យជួយដោះស្រាយចំនួនដីធ្លីបន្ទាប់ពីសាលារដ្ឋាភិបាលភ្នំពេញដាក់កំហិនឲ្យទទួលយកសំណងដែលពលរដ្ឋថាមានចំនួនតិចពេកពលរដ្ឋប្រមាណជា50នាក់ដែលអះអាងថាភ្នាក់ងារចរន្តជាមន្ត្រីរាជការនៅថ្ងៃពុធនេះប្រមូលផ្ដុំគ្នាដាក់ញត្តិនៅខុត្តកាល័យលោកនាយករដ្ឋមន្ត្រីដើម្បីឲ្យលោកហ
ដែលមន្ត្រីកងទ័ពអាកាសពាក្យសាក់5ឲ្យដឹងថាកាលពីខែកុម្ភៈឆ្នាំ2017សាលារដ្ឋាភិបាលភ្នំពេញបានចេញលិខិតជាលើកទី2ដាក់កំហិតឲ្យប្រជាពលរដ្ឋជាម្ចាស់ដីទទួលយកសំណងដល់ភាគរយនៃផ្ទៃដីកាន់កាប់ចំណែកសាលារដ្ឋាភិបាលភ្នំពេញទទួលយកហាសភាគរយនិងក្រុមហ៊ុនទទួលយកសែសិបភាគរយដែលលោកថាដំណោះស្រាយនេះពលរដ្ឋមិនអាចទទួលយកបានឡើយពួកខ្ញុំជាម្ចាស់ដីពួកខ្ញុំអត់បានទៅទន្ទ្រានយកដីរ
ចាស់ដីដែលគ្រប់គ្រងតាំងពីឆ្នាំ90កៅពីមានឯកសារកតីយុត្តទាំងអស់ហេតុអីបានជាឲ្យពួកខ្ញុំទៅយកគោលនយោបាយពីសាលារាជធានីភ្នំពេញវិញអស់លោកបាក់បេះដូងឲ្យជលៀងមើលថាម្ចាស់ដីនឹងត្រូវបានប្រមាណពិចារណាមែនទែនមើលបើប្រសិនជាដីអស់លោកវិញបើគេឲ្យទៅយកគោលនយោបាយអស់លោកប្រហមទេដូច្នេះងល់ថ្ងៃនេះទៀមទាររោគយុត្តិធម៌មែនទេបងប្អូនបាទគឺឲ្យមានដំណោះស្រាយសមរម្យមែនទេបងប្អូន ពលរដ្ឋម្នាក់ទៀតអ្នកស្រីប៊ុតតាំងសេងឲ្យដឹងថាគ្រូសាអ្នកស្រីប៉ះពាល់ដីលំនៅឋានទាំងមូលដែលមានទំហំទទឹង18ម៉ែត្របណ្ដោយ165ម៉ែត្រដោយថាគ្រូសាអ្នកស្រីបានមរស់នៅតំបន់នោះតាំងពីមុនសម័យពលពតមកម្ល៉េះអ្នកស្រីបន្តថាបើសាលារាជធានីភ្នំពេញផ្ដល់ដំណោះស្រាយតាមគោលនយោបាយត្រឹមតែ10%នោះគឺអ្នកស្រីមិនព្រមទទួលយកឡើយហើយពួកគាត់នៅតែបន្តតវ៉ារហូតទទួលបានដំណោះស្រាយសមរម្យខ្ញុំមិនអាចទទួ
ដោយសារតែការសិកករទេខ្ញុំអត់ដែរបានអរធ្វើការអីទេខ្ញុំដាំដែរដំណាំដើម្បីទទួលផលអាស្រ័យរងឯងចាំកូនចាំចៅសូមឲ្យសម្ដេចមេត្តាជួយដល់ប្រជាជនខ្ញុំនៅក្នុងភូមិដើមកើសង្កាត់ជ្រោយយុវ៉ាខណ្ឌជ្រោយយុវ៉ាវាធានីភ្នំពេញនេះសូមឲ្យសម្ដេចលោកជួយខ្ញុំផងមន្ត្រីខុតតកាឡៃលោកនាយករដ្ឋមន្ត្រីគឺលោកកុងចម្រើនបានទទួលញត្តិពីប្រជាពលរដ្ឋទាំងនោះប៉ុន្តែលោកមិនឆ្លើយតបអ្វីជាមួយអ្នកសារព័
ទទួលយកទាំងភាគីពលរដ្ឋទាំងរដ្ឋាភិបាលនិងក្រុមហ៊ុនក្រុមណាការដោះស្រាយបញ្ហាវិវាទអ្វីមួយគឺត្រូវតែមានការចូលរួមពីប្រជាពលរដ្ឋពីព្រោះថាប្រជាពលរដ្ឋក៏ជាអ្នកពាក់ព័ន្ធនៅក្នុងបញ្ហាចំនួនដីធ្លីនឹងអញ្ចឹងបើមិនមានការចូលរួមពីពួកគាត់ដើម្បីជាសម្លេងក្នុងការលើកពីបញ្ហាអ្វីដែលដើម្បីគាត់ទាមទារឲ្យដោះស្រាយទេអានឹងមានន័យថាយើងបំភ្លេចសម្លេងរបស់ជនរងគ្រោះអញ្ចឹងរាល់ការដោះស្រាយដើម
ដែលគាត់ជាភាគីមួយដែរពីព្រោះគាត់ជាបដិភាកជាដើមទុនមួយសំខាន់នៅក្នុងការអភិវឌ្ឍទីក្រុងអញ្ចឹងបើសិនជាគ្មានរុកកតទេទីក្រុងក៏មិនអាចអភិវឌ្ឍមានសុខភាពស្អាតស្រមប្រងដែរក្រុមពលរដ្ឋអាងថាពួកគេជាង100គ្រួសារមានចំនួនដីធ្លីជាមួយក្រុមហ៊ុន OCIC តាំងពីឆ្នាំ2016ចាប់តាំងពីក្រុមហ៊ុននោះទទួលបានសិទ្ធិវិនិយោគធ្វើទីក្រុងរណបនៅខណ្ឌជ្រោយចង្វា ពលរដ្ឋបានតវ៉ាតាំងពីពេលនោះរហូតមកដោយទាមទារឲ្យរដ្ឋាភិបាលឃ្វាលជាស្បែកខ្លាសម្រាប់ដីលំនៅឋាននិងដីស្រែចម្ការដោយសំសំណង 50%នៃដីដែលខ្លួនកាន់កម្មខ្ញុំខុសសកុនVOD ភ្នំពេញលោកអ្នកស្ដាប់ជាទីមេត្រីចំណែកអ្នកធ្វើការខាងសិទ្ធិកម្មករនិងសិទ្ធិការងារឥណវិញបានសម្ដែងក្តីបារម្ភថាកម្ពុជានឹងបាត់បង់កម្លាំងពលកម្មបន្ថែមទៀតដោយសារតែការចំណាកស្រុកកើនឡើងខណៈដែលប្រទេសថៃដំឡើងថ្លៃឈ្នួលកម្លាំងពលកម្ម លោកហ៊ុនសរីវត្តរីកាក្រសួងការងារកម្ពុជាឲ្យដឹងកាលពីថ្ងៃទី13មីនាថារដ្ឋាភិបាលថៃបានសម្រេចដំឡើងប្រាក់ឈ្នួលទាបបំផុតសម្រាប់កម្មករចំណាកស្រុកកម្ពុជាយ៉ាងតិចបំផុត300បាតឬស្មើនឹងដុល្លារអាមេរិកក្នុងមួយថ្ងៃនិងមានម៉ោងការងារត្រឹមត្រូវដែលបានអនុវត្តចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2017នេះ បកិច្ចជាខែគឺកម្មករចំណាក់ស្រុកកម្ពុជាទៅប្រទេសថៃគឺអាចទទួលបានប្រាក់ឈ្នួលតិចបំផុតបំផុត300ដុល្លារខណៈដែលកម្មកររោងចក្រនៅខ្មែរគឺធ្វើការទទួលបានតិចជាង ដែលធ្វើឲ្យធនធានមនុស្សនៅកម្ពុជាកាន់តែតិចហើយនេះហើយជាបញ្ហាដែលធ្វើឲ្យអ្នកវិនិយោគពិបាកសម្រេចមកធ្វើការរកស៊ីនៅកម្ពុជាអានេះក៏វាជាបញ្ហាមួយរបស់អ្នកសេដ្ឋកិច្ចរបស់ថៃដែរគឺទាញយករោងចក្រកម្មទៅប្រទេសហ្នឹងវាមានហើយកម្មជាយើងនឹងមានឧបសគ្គសំខាន់ក៏ដែលចង់ឆ្លងដែនទៅបានក៏ទៅហើយនៅពេលនោះកម្លាំងពលកម្មជំនាញឬអ្នកដែលកម្លាំងខ្លាំងៗហ្នឹងគឺចេញពីកម្ពុជាអស់ ហើយឥឡូវទៅថៃជាង 1,000,000 ទៀតអាចទៅទៀតហោងទៅមើលអ្នកទៀតទៅវាអាច
ស្រដៀងគ្នាដែរនាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកមឿនតូឡាមានប្រសាសន៍ថាការសម្រេចនេះនឹងអាចតាក់ទាញពលរដ្ឋខ្មែរដែលពុំមានការងារធ្វើនៅក្នុងស្រុកធ្វើចំណាក់ស្រុកទៅថៃដែលមូលហេតុលក្ខខណ្ឌការងារដែលថៃបានផ្សព្វផ្សាយល្អនិងទទួលបានប្រាក់ខែខ្ពស់ជាងកម្ពុជាលោកប្រធានរដ្ឋមន្ត្រីការណាពលរដ្ឋខ្មែរធ្វើចំណាក់ស្រុកទៅក្រៅប្រទេសច្រើននិងធ្វើឲ្យបាត់បង់កម្លាំងពលក
ប្រជាជនបានប្រាក់ឈ្នួលខ្ពស់ជាងនៅស្រុកខ្មែរតែលោកថាការចំណាយក៏ច្រើនជាងស្រុកខ្មែរដែរលោកថាការដែលរដ្ឋគ្មានវិធានការទប់ស្កាត់នឹងចេះតែបណ្តោយឲ្យពលរដ្ឋធ្វើចំណាក់ស្រុកនេះគឺជាកង្វះសមត្ថភាពរបស់អ្នកនយោបាយដែលគិតតែពីប្រយោជន៍របស់ខ្លួនច្រើនជាងប្រយោជន៍ប្រជាពលរដ្ឋនឹងធ្វើឲ្យអ្នកវិនិយោគពិបាកពិចារណាដាក់វិនិយោគក្នុងស្រុកខ្មែរជាហេតុធ្វើឲ្យការងារនៅក្នុងស្រុកកាន់តែតិចបើធ
ហើយផលដំណាំកំកាត់ធ្វើថ្លៃដើមខ្ពស់កង្វះទីផ្សារកង្វះប្រព័ន្ធធារាសាស់បាទហើយគួបផ្សំអ្នកខ្លះអត់មានដីស្រែចម្ការចម្ពាក់បំណុលមីក្រូហ្វៃណាន់ផងយើងចង់គាត់ត្រូវតែបង្ខំចិត្តធ្វើចំណាក់ស្រុកហើយបាទដែលពីដើមមកគាត់ធ្លាប់តែរស់ ខែថាផលានផលពីវ៉ាពីដៅពីព្រៃឈើពីការនេសាទអីបានឥឡូវគាត់រលែងបានអញ្ចឹងចង់មកចង់អត់មានជំរឿអីក្រៅពីការធ្វើចំណាក់ស្រុកទីទៅក្រៅប្រទេសបើតាមអ្នកធ្វើការខាងវិស័យការងារគឺរត់គួរតែធ្វើយ៉ាងណាបង្កើតឱកាសការងារនៅក្នុងស្រុកឲ្យបានច្រើននិងគួរតែផ្ដោតលើការងារកសិកម្មដោយជួយឲ្យពលរដ្ឋមានទុនបច្ចេកទេសកសិកម្មនិងបង្កើតរោងចក្រកែច្នៃកសិកម្មដើម្បីផលិតផលកសិកម្មមានទីផ្សារ ក្នុងរបាយការណ៍ក្រសួងការងារប្រចាំឆ្នាំ2016ដឹងថាពលករខ្មែរចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសមានជាង1.15លានអ្នកដែលកំពុងធ្វើការនៅថៃកូរ៉េជប៉ុនម៉ាឡេស៊ីនិងសិង្ហបុរីក្នុងនោះជាង1លានអ្នកធ្វើការនៅប្រទេសថៃដែលនាំចំណូលមកក្នុងស្រុកបានជាង1.7លានដុល្លារអាមេរិកមកកម្ពុជាខ្ញុំហ៊ុនសេរីវត្ត VOD ភ្នំពេញបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិ លោកអ្នកនឹងបានស្ដាប់បទវិភាកស្ដីពីតើច្បាប់ស្ដីពីគណៈបកនយោបាយអាចបិទសំឡេងរិះគន់បញ្ហាព្រំដែនទេ VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសូជាយឧត្តម លោកអ្នកនឹងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះយើងចាប់ផ្ដើមពីប្រទេសម៉ាឡេស៊ី ឧបនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកអាមេតហាមីឌីបានថ្លែងនៅថ្ងៃនេះថាម៉ាឡេស៊ីបានរកឃើញអត្តសញ្ញាណសពលោកកឹមចុងណាមដោយផ្អែកលើសំណាក DNA ដែលយកចេញពីកូនប្រុសរបស់លោកកឹមចុងណាមនេះដោយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia លោកកឹមចុងណាមបងប្រុសម្ដាយទីទីរបស់មេដឹកនាំកូរ៉េខាងជើងលោកកឹមចុងអ៊ុននោះត្រូវបានគេធ្វើឃាតកាលពីថ្ងៃទី 13 ខែកុម្ភៈនៅពេលស្ត្រីពីរនាក់បានផ្ទុកថ្នាំគីមីពុល VX ទៅលើមុខរបស់លោកនៅឯប្រលានយន្តហោះអន្តរជាតិទីក្រុងកូឡាឡាំពួរប៉ុន្តែរហូតមកដល់ពេលនេះកូរ៉េខាងជើងមិនទាន់បញ្ជាក់ទេថា បុរសម្នាក់នោះគឺជាលោកកឹមចុងណាមដែលកាន់លិខិតឆ្លងដែនឈ្មោះកឹមឈុលជាងនេះទៅទៀតគ្មានសាច់ញាតិណាម្នាក់ចេញមកទៅទទួលសពនោះទេលោកអាមេតហ្សាហិតបានប្រាប់ថាលោកបញ្ជាក់ជាថ្មីម្ដងទៀតថាសពនោះគឺជាសពលោកកឹមចុងណាមដែលផ្អែកលើសំណាក់យកចេញពីកូនប្រុសរបស់លោកបើលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅឯប្រទេសហ្វីលីពីនឯណោះវិញ អនុប្រធានាធិបតីប្រទេសនេះបានចេញមកថ្លែងថ្កោលទោសយ៉ាងខ្លាំងក្លាទៅលើសង្គ្រាមបង្ក្រាបគ្រឿងញៀនដ៏បង្ហូរឈាមរបស់ប្រធានាធិបតីរ៉ូទ្រីកូ ឌូទេតេដែលបានរៀបរាប់ក្នុងវីដេអូបញ្ជូនទៅអង្គការសហប្រជាជាតិថាជាបញ្ហាសុខុមាលភាពសាធារណៈដែលមិនអាចដោះស្រាយបានតែតាមក្របកំភ្លើងតែមួយមុខនោះទេនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ
មនុស្សជាង800នាក់បានស្លាប់ចាប់តាំងពីលោកឌូទេតេចាប់ដើមសង្គ្រាមបង្ក្រាបគ្រឿងញៀននៅពេលលោកឡើងកាន់តំណែងកាលពីថ្ងៃទី30ខែមិថុនាឆ្នាំមុនមនុស្សជាង2500នាក់ត្រូវបានគេសម្លាប់នៅក្នុងប្រតិបត្តិការរបស់ប៉ូលីសដែលក្រុមមន្ត្រីនិយាយថាប៉ូលីសបានបាញ់កាលពីខ្លួនតែប៉ុណ្ណោះក្រុមសិទ្ធិមនុស្សបាននិយាយថា អ្នកស្លាប់រាប់ពាន់នាក់ទៀតជាអ្នកប្រើប្រាស់និងអ្នកលក់គ្រឿងញៀនត្រូវបានគេសម្លាប់ក្រៅប្រព័ន្ធតុលាការដែលប្រហែលជាបញ្ជារបស់ប៉ូលីសប៉ុន្តែប៉ូលីសបានច្រានចោលការចោទប្រកាន់នេះក្នុងសារមួយដែលនឹងត្រូវបង្ហាញនៅកិច្ចប្រជុំប្រចាំឆ្នាំរបស់គណៈកម្មការគ្រឿងញៀននៃអង្គការសហប្រជាជាតិនៅទីក្រុងសឺណែវអ្នកស្រីលេនីរ៉ូប្រេដូបានជំទាស់ទៅនឹងប្រតិបត្តិការបង្ក្រាបរបស់លោកឌូទេតេ ដោយចាត់ទុកថាការសម្លាប់នោះជាការចោទភ្លាមសម្លាប់ភ្លែតអ្នកស្រីបន្ថែមថាពលរដ្ឋហ្វីលីពីនពុំមានក្តីសង្ឃឹមនិងពុំមានការជួយនោះឡើយអ្នកស្រីបានថ្លែងក្នុងវីដេអូដែលបង្ហោះចូលក្នុងប្រព័ន្ធ YouTube ថាសពដែលត្រូវបានគេសម្លាប់ពាក់ព័ន្ធនឹងគ្រឿងញៀននោះបន្តកើនឡើងឥតឈប់បើលោកអ្នកនាងស្ដាប់ជាទីមេត្រីជុំវិញស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសថៃឥឡូវវិញ ក្រមសិទ្ធិមនុស្សបាននិយាយថាប្រទេសថៃបានទទួលបរាជ័យក្នុងការឆ្លើយតបទៅនឹងក្តីបារម្ភពីអន្តរជាតិអំពីកាតព្វកិច្ចរបស់រដ្ឋាភិបាលយោធាថៃដើម្បីរក្សាសិទ្ធិស៊ីវិលនិងសិទ្ធិនយោបាយនៅឯកម្មវិធីត្រួតពិនិត្យមួយនៅទីក្រុងហ្សឺណែវនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ ក្រមយោធាថៃបានដណ្ដើមអំណាចនៅក្នុងរដ្ឋប្រហារមួយកាលពីខែឧសភាឆ្នាំ2014ដើម្បីបញ្ចប់ចលាចលនយោបាយអស់រយៈពេលជាង1ទសវត្សពួកយោធានិយាយថាវិធានការតឹងរ៉ឹងគឺជារឿងចាំបាច់ដើម្បីធានាស្ថិរភាពនិងសណ្ដាប់ធ្នាប់ហើយមានបំណងបង្ក្រាបអ្នកទាំងឡាយដែលជំរុញឲ្យមានអំពើហិង្សា ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានស្នើទៅប្រទេសថៃឲ្យដោះស្រាយបញ្ហាសិទ្ធិមនុស្សជាច្រើនដើម្បីបង្ហាញពីការបដិញ្ញាចិត្តរបស់ប្រទេសនេះស្របនឹងអនុសញ្ញាអន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងសិទ្ធិនយោបាយនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យប្រចាំឆ្នាំកាលពីថ្ងៃច័ន្ទនិងថ្ងៃអង្គារកន្លងមកនេះ លោកស៊ូណៃផាសុកអ្នកស្រាវជ្រាវនៃអង្គការក្លូមឺសិទ្ធិមនុស្សហ្យូមែនរ៉ៃវ៉ាច់បានលើកឡើងថាប៉ុន្តែក្រមប្រតិភូថៃដែលមានមន្ត្រីចំនួន46រូបនិងជាក្រមប្រតិភូធំបំផុតប្រចាំឆ្នាំនេះពុំអាចបកស្រាយដោយផ្ទាល់អំពីក្តីបារម្ភមួយចំនួនរបស់ក្រមសិទ្ធិមនុស្សនោះឡើយលោកប្រាប់ថាថៃបានទទួលបរាជ័យក្នុងការបង្ហាញពីការបដិញ្ញាចិត្តចំពោះកាតព្វកិច្ចខាងសិទ្ធិស៊ីវិលនិងសិទ្ធិនយោបាយលោកថាគេផ្ដោតទៅល
lúc nét ai sắp rửa ăn bọt đầm miên vì ổ đi làng vánh tam rồi chắc kỳ hạ tùm bó www.vodhotnews.com វិធីប្រតិការបើទោះបីជាសហគមន៍អន្តរជាតិនាំប្រជាធិបតេយ្យមកបណ្ដោះនៅកម្ពុជាតាមរយៈកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991ចិត្ត20ឆ្នាំមកហើយក៏ដោយក៏អ្នកតាមដានមើលឃើញថាប្រទេសក្រីក្រមួយនេះមិនបានជំរុញយន្តការលើកស្ទួយសិទ្ធិមនុស្សឲ្យបានប្រសើរនោះទេដូចជាការចាប់ឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សអាថោកការរឹតបន្តឹងសេរីភាពបញ្ចេញមតិនិងការចាប់តំណាងរាបៈប្រឆាំងដែលរិះគន់ពីបញ្ហាព្រំដែនជាដើមជាងនេះទៅទៀតគណៈការបោះឆ្នោតចិត្តមកដល់បកកណ្ដាលអំណាចបានកែច្បាប់គណៈបកនយោបាយក្រោមសម្លេងរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិតែច្បាប់ថ្មីនេះអាចទប់សម្លេងរិះគន់រដ្ឋាភិបាលពីបញ្ហាព្រំដែននិងបញ្ហាផ្សេងៗទៀតបានទេលោកញឹមសុខនរៀបរៀងបទវិភាគនេះបញ្ហាព្រំដែនត្រូវបានគេមើលឃើញថាជាចំណុចរសើបរបស់រដ្ឋាភិបាលហើយក៏ជាជម្រើសរបស់គណៈបកនយោបាយផ្សេងទៀតយកបញ្ហានេះទៅលាតត្រដាងជាការទាក់ទាញប្រជាប្រិយភាពឈានទៅឈ្នះការបោះឆ្នោតឡើងកាន់អំណាចផងដែរក៏ប៉ុន្តែសម្រាប់អ្នកដែលអះអាងថាជាអ្នកស្នេហាជាតិហ៊ានរិះគន់ចំណុចរសើបមួយនេះត្រូវបានតុលាការចាប់ដាក់គុកនិងខ្លះទៀតត្រូវបានគេបាញ់សម្លាប់
គេនឹងចាំបានថាអំឡុងយុទ្ធនាការរកសម្លេងឆ្នោតឆ្នាំ2013បកប្រឆាំងបានរិះគន់បកកណ្ដាលអំណាចថាបានបណ្ដាលបណ្ដោយឲ្យមានលំហូរអន្តរប្រវេសន៍វៀតណាមខុសច្បាប់ចូលកម្ពុជានិងថាការបបង្គោលព្រំដែនជាមួយនឹងប្រទេសវៀតណាមពួកគេថាបង្គោលព្រំដែនមួយចំនួនត្រូវបានគេលួចរំកិលចូលក្នុងទឹកដីកម្ពុជាតាមរយៈសិទ្ធិសញ្ញាព្រំដែនថ្មីៗក្រោមការដឹកនាំរបស់រដ្ឋាភិបាល មកទូបីជាគ្មានរបាយការណ៍ណាបញ្ជាក់ថាសម្លេងរិះគន់ពីលំហូរអន្តរប្រវេសន៍វៀតណាមខុសច្បាប់និងបញ្ហាព្រំដែននោះអាចទាក់ទាញបេះដូងម្ចាស់ឆ្នោតបានកម្រិតណាក៏ដោយក៏ប៉ុន្តែគេអាចវាស់វែងបានខ្លះៗថាការរិះគន់បញ្ហាព្រំដែនអាចចាក់ចំបេះដូងម្ចាស់ឆ្នោតមួយចំនួនដែលខ្វល់ខ្វាយពីបញ្ហាបូរណភាពទឹកដីការអះអាងបែបនេះព្រោះមើលឃើញថាក្រោយការបោះឆ្នោតបកប្រឆាំងបានដណ្ដើមបានអាសនៈ 53ក្នុងចំណោមអាសនៈសរុប 120
trong chấm nội này, tầm nông khi dứt được sang vị bộ vĩnh bị bạc cả năm nay đang bị tụt cắt cả bản tỏ thẻ trong vật chìa bệnh phiêu bọc luôn, từ kỳ sân kết khởi thả, cả bảo trọng náu, đầm nàng rí phạm bệnh trang bí rụp, miền lục ôm xâm án, nâng lục hồng sụ khú, đã nơi bản tỏ rí quân và nhà bồng đáy, trời bàn tờ lạc cá chạp đạp bồn tình yêu ký rõ hốt bê đi. Nẹ xa rào chứ vì cả ai vọt sẵn cung lục kèm lấy để cho sắc xa bì bà nhà bồn đáy, chmô thà dự tình yêu ca mùi rồi rìa trời nú, trời bàn kỳ tà cô bàn xâm lắp nơi gần đá tháng ngày, nông rìa trình yêu phòng bênh phong đài. Mùi vinh tiệt nẹ khó mưa vì cả ai vọt sẵn cung nâng được dù bái lục cầm sóc để thật lộp nôm lý sật cho thực thư cảm mà sắc xa nơi đồng bọn chọp bồn đáy nâng Campuchia Việt Nam nú, có trời bàn chọp bồn tình yêu ký đôi khí nì. Chiếng này thực tiệt cả nạ bạ cả nằm nách, bàn ăn nằm mắt, chấp bạp cả nạ bạ nạ dù bài thăm mây, đò chùm rôn chùm ra mũi, cả ông xâm lê nhờ đi khuôn phí xạ cùng chiếc nâng ơn thả chịt. Chấp bạp nụ bàn bà cổ sật ẩm nách, ai cổ xuống mập tí, bà đăng tờ tờ là cả công phú, đàm bày rùm lý cả nạ bạ nạ dù bài nà mùi chào cả bán, bà cả nạ bạ nụ, bà rùm lốp tờ lờ mệt ra bà mũi để chanh thả. Cả nạ bạ តើការកែច្បាប់នេះអាចជាសម្ពាធថ្មីមួយទៀតបិទសម្លេងអ្នករិះគន់ពីបញ្ហាព្រំដែនឬទេប្រធានសមាគមនិស្សិតបញ្ញវន្តខ្មែរលោកមួងសូនីលើកឡើងថាបើពីនិតទៅលើវិធានការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សដាក់ពន្ធនាគារចាប់ដំណាងរាជបព្វប្រឆាំងដែលរិះគន់បញ្ហាព្រំដែនរដ្ឋបន្តឹងសេរីភាពបញ្ចេញមតិការដាក់សម្ពាធទៅលើបព្វប្រឆាំងទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិលោកវិភាកថា ฉบับทำไมนี้นั่งตุบสกัดเลยอ่อยเหมียนสมเลยริคุณปีอันเต่าประเวทเขาฉบับนั่งปัญหาปรุงได้ที่เทาอีกเพิ่มเติมทางปากประชังคือก็ต้อนคนมันเฮียเน่ขณะก่อนเฮียนี่ยัยปีเรื่องอันนั้นเฮียนี่ปีเรื่องสังคมเรื่องปรุงได้เรื่องไอ้นั้นริคุณนี่เราทำบ้าข้างซ้ายเรื่องอันนั้นอันนั้นอาจหนึ่งตัวบ้านคืออันวัดปัจจุบันนั่งฉบับในเกี่ยวกับการนั่งไอ้ครอบแต่นั่งกูมองไอ้ได้คือจองบ้านคือขณะปัจจุบันจองบ้านไม่จองเอาปากประชังชุบบางแห่งจากสนามบอลเรือส
ลูกมงสุนีวิพิธีทาการทูจบับแบบนี้มันบานช่วยสดาปเชียประยเพียบปะการนำนัดลางบรรยุตีดอยลูกอาอังท้าปัญหาตุบสกัดอันตาวรวิเขาจบับโผล่โจกัมบจีหนึ่งปัญหาปรุงแดนลูกท้าจีอายุชีวิตจีดแนววิพิธีนโยบายลูกมันดัดลางมังไห้บันเลือกลางท้าฉบับทำไมนี้ใจมันฉบับล้วงปีตุตวนหนึ่งท้า บันบางออกกะเอาผิดกี่มาข้างได้มีนำนัดอาจจอดประกันตะลือผิดกี่มาข้างติดบานกรุปิลตามระยะปีท้าปะปอลสันติสกรวัตนึ่งยุ่งยงอเมริกาใบบัตรชิ้นนี้คณะประปวนฉบับมันบานดอจุ่มเนื้อดอลปรวัตกรุปนาฬิกาหนูโลกท่าฉบับหนูเมียนจะรัดใบประดักกา ก็เป็นใต้ลูกหลานมึงให้วิพีธาปัญหาต่อรวยหนึ่งปัญหาปรุงแดนลูกท่าคณะปานโยบายได้มีอาสนะขนมสพีในแต่เจเจคณีบ้านในขนมบันตีรถสพีบ่ายคณะปะมาคางทิศเราเคยท่ากาบ่งเป็นตู้ในตีระบอรถทับีบ้านหนึ่งมีผีควักจนหลอนหนูไม่มาทางสพีจิตประชุมเก็บกลุ่มอยู่บอกเครียดบ่ะเนี่ยเนี่ยเจเจคณีสังเกตเครียดบ่ะเดี๋ยวยังก็จะโยตาได้เล็กหกปมไป รู้ก็หาปรังบ่ะแต่ยืดยืดเรื่องครูไอ้เล่นใจจิ้มหนุ่มตัวเฉลยออกแต่ยะศาสตราจารย์จีสันยุบายลูกแอมสวรรค์ลึกหลังท่าฉบับคณะปานยุบายทำไมได้เติมหนึ่งอันมันนู้ลูกท่าจีสมปิดมวยติดตุบสกัดสมเลงยุริกุลหนึ่งทวีอ้อยเนี่ยนยุบายมวยจุ่มนุ่นมีนกาปรองประยัดขนงการเลงยุบายนี้ชีมวยหนึ่งรถทับีบาลดาวิท่าคณะประพันตุลาการบรรทอนไอกรีก็เป็นได้ลูกแอมสวรรค์ลาวิพิธาปัญหาปรุงแดนชีปัญหาอายุชีวิตจีดลูกท้าคณะปานยุบาย
ពីមកណាប៉ាយុបាយរៀងរៀងខ្លួនអ្នកណាដែលហ៊ានលើកនៅតែមានលទ្ធភាពលើកបានឲ្យតែគណៈបកនយោបាយណាមួយដែលមានគេហៅថាអិសរជនយោបាយមានសមត្ថភាពយល់ជ្រៅជ្រះលើបញ្ហាព្រំដែនលើបញ្ហាសន្តិសុខទៀតនេះលើកមកនិយាយនៅតែលើកបានបញ្ហាអន្តរវិញ្ញនៅតែលើកបានមានចំណុចច្រើនណាស់ដែលអាចលើកបានដែលផ្លូវច្បាប់មិនអាចគេហៅថាដាក់ទោសទណ្ឌបានដោយសារយើងលើកសំអាងលើផ្លូវច្បាប់លោកអែមសវណ្ណារាបន្តបែបនេះថា ណាប់ប្រាំឆាងអាចធ្វើទៅបានដោយសារអីដោយសារតែភាពអាចកំបាំងនឹងតែគណៈមានភាពអាចកំបាំងលាក់មុខលាក់ក្រោយនឹងអ្នកនយោបាយគេអាចឆ្លៀតឱកាសបានហើយអាហ្នឹងហើយយើងកុំបាច់ទៅគិតអ្នកនយោបាយធ្វើម៉េចគេឲ្យតែមានឱកាសយកព្រៀបបានគេធ្វើឱ្យបានបើតាមអ្នកវិភាគបើទោះបីជាពេលនេះរដ្ឋាភិបាលអាចប្រើប្រាស់ស្ថាប័នជាតិដើម្បីធ្វើច្បាប់ទប់ស្កាត់សម្លេងរិះគន់ក៏ដោយ ក៏ប៉ុន្តែពួកគេថាបើរដ្ឋាភិបាលមិនបង្ហាញអំណាចភាពមិនបើកទូលាយពីការលើកទឹកចិត្តឲ្យប្រជាពលរដ្ឋគ្រប់រូបអាចធ្វើដំណើរទៅមើលខ្សែបន្ទាត់ព្រំដែននៅគ្រប់ទីតាំងដែលពួកគេសង្ស័យបានទេពួកគេថារដ្ឋាភិបាលទំនងជាពិបាកទប់ស្កាត់មិនឲ្យមានសម្លេងរិះគន់ពីបញ្ហាព្រំដែននេះខ្ញុំញឹមសុខន VOD ភ្នំពេញ លោកអ្នកអាចផ្ដល់ព័ត៌មានមកកាន់ VOD តាមទូរស័ព្ទលេខ 092 92 19 02 និង 060 50 50 និង 50 លោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅ កាលពីឆ្នាំ 2004 ប្រធានសហជីពស្រីកម្មករលោកជាវិជាត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ខណៈលោកកំពុងអានសារព័ត៌មាននៅមុខតូបលក់កាសែតមួយជាប់នឹងរបងវត្តលង្ការរាជធានីភ្នំពេញរហូតមកដល់ពេលនេះជាង 10 ឆ្នាំហើយតុលាការមិនទាន់ចាប់ឃាតករពិតដែលបានសម្លាប់លោកមកផ្ដន្ទាទោសនៅឡើយ ប៉ុន្តែនៅថ្ងៃពុធនេះអតីតស្នងការក្រុងភ្នំពេញលោកហេងពៅបានបង្ហើបបង្ដឹងថាលោកនឹងបង្ហាញការពិតថានរណាជាអ្នកសម្លាប់លោកជាវិជាការលើកឡើងនេះនៅពេលឆ្នាំពន្ធនាគារបញ្ជូនមកសាវនាកានៅតុលាការកំពូលនាថ្ងៃនេះបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីចំណែកឯពលរដ្ឋដែលរងផលប៉ះពាល់ដីធ្លីក្រោមគម្រោងអភិវឌ្ឍទីក្រុងរណបក្នុងតំបន់ជ្រោយចង្វាឯណោះវិញបានរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែ
ដែលបានបង្កើតការងារសម្ដែងក្តីបារម្ភថាកម្ពុជានឹងបាត់បង់កម្លាំងពលកម្មបន្ថែមទៀតដោយសារតែការចំណាយស្រុកដោយសារតែការចំណាក់ស្រុកកើនឡើងគណៈដែលប្រទេសថៃដំឡើងថ្លៃឈ្នួលកម្លាំងពលកម្ម បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទណាត់សុភីបរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា